បាទសូមគោរពហើយនឹងជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមណែនាំកម្មវិធីតម្រឹមវីដេអូនៅលើ iPhone X ព្រោះដូចយើងដឹងថា iPhone X គឺជាដែលវាមានអេក្រង់ full screen full screen ពេលយើង record ទៅគឺវាវែងពេលយើងផុស YouTube ទៅគឺវាតូចពេលដល់បងប្អូនយើងដែលមើលទូរស័ព្ទដៃធម្មតាគឺវាអត់ពេញទេមិនបាក់ថាទូរស័ព្ទដៃធម្មតាទេសំបីតែ iPhone យើងពេលមើលក្នុង YouTube ក៏វាអត់ពេញដែរមើលទៅវាអត់ស្អាតហ្នឹងហើយថ្ងៃនេះខ្ញុំសូមណែនាំកម្មវិធីមួយដែលយើងអាចតម្រឹមវាឲ្យត្រូវនឹងតម្រឹមវីដេអូយើងឲ្យត្រូវនឹង YouTube តែម្ដងពេលយើងផុសទៅគឺវាស្អាតវាពេញតែម្ដងបាទសូមតាមដានតោះគ្នាបាទបងប្អូនទាំងអស់គ្នាជាមួយយើងចូលមកក្នុងជាមួយចូលមើលវីដេអូដែលយើងរីកອດជាមួយលើ iPhone X ថាវាខុសគ្នាយ៉ាងម៉េចចំពោះការយើងមិនទាន់តម្រឹមជាមួយចូល YouTube មកឆ្ងាយតិចអូវ៉ៃពីស៊ីអញ្ចឹងខុសច្រឡំស៊ីអេនេះឈ្មោះ channel ញោមបងប្អូនបងប្អូនចុច subscribe ក៏សូម subscribe មួយមួយមកដើម្បីទទួលវីដេអូថ្មីខ្ញុំបាទចុច subscribe មកបើកណ្ដឹងផងដើម្បីទទួលវីដេអូថ្មីថ្មីច្រឡំដៃហើយនេះមកខ្ញុំចូលទៅមើលវីដេអូដែលខ្ញុំ record នៅលើ iPhone X ហើយពេលដែលយើងមិនទាន់បានកាត់វាតម្រឹមកាលខ្ញុំអត់ទាន់រកកម្មវិធីបានកាត់ទេចេះថាផុសទៅវាអត់នេះទេវីដេអូច្រើនដែរទៅហ្គេមក្នុងវីដេអូសបាយច្រើនទៀតនេះវីដេអូមួយនេះចាំមកផ្លេតក៏ពេលតិចគេក៏វាអត់ពេញទេវាអត់ពេញហ្គេមវាអ៊ីនធឺណិតមិន slow វាអត់ពេញអេក្រង់វាកលាស់ចេះហើយបន្ទាប់មកខ្ញុំនេះ screen shot ខ្ញុំកាត់វាស្លឹកក្រោយនេះគឺ video មួយនេះបន្ទាប់មកគឺខ្ញុំកាត់បានប្រើកម្មវិធីនឹងកម្មវិធីដែលខ្ញុំប្រាប់បងប្អូនមានកម្មវិធីជាមួយនេះសម្រាប់កាត់នេះមួយអินเทอร์เน็ต slow ដល់ឡាអឺនេះពេញហើយអបអរកុំភ្លេច subscribe ដល់នេះពេញពេញអស់ហើយបងប្អូនអរគុណពេញអត់ជំនួយនេះជំនួយដែរនេះពេញល្អអត់ព្រោះវាដាច់ត្រង់ផែនទីបន្តិចហើយនឹងដាច់អាត្រង់កន្លែងយើងណាកន្លែងកំភ្លើងយើងទៅនេះបន្តិចបើដាច់ប៉ុណ្ណឹងគឺអត់អីដែរធម្មតារូបភាពយើងគឺយើងនៅចំកណ្ដាលហើយជាងគេល្អគឺវាពេញល្អអត់ inform មុនគេដែរបាទអញ្ចឹងយើងចូលទៅក្នុងអេក្រង់របស់ iPhone X ទាំងអស់គ្នាដើម្បីយើងចូលទៅក្នុង App Store ច្រឡំ App Store ទាំងអស់គ្នាតោះ Go បាទអ្នកទាំងអស់គ្នាឥឡូវក្រឡេកមកមើលនៅលើអេក្រង់របស់ iPhone X ទីដំបូងនេះចូលទៅកាន់ App Store App Store យើងចុចពាក្យថា search មកហើយយើងវាយពាក្យថាអត់ពួកឃើញអត់ច្បាស់ថតទូរស័ព្ទអត់ច្បាស់the c r o p នេះលើនេះ p វីដេអូនេះលើគេនេះបងប្អូនចុចមកបាទនេះវីដេអូលើគេនេះខ្ញុំដោយសារតែខ្ញុំតឡើងហើយគឺវាមានតម្រងបែបនេះនេះមើលចិត្តខ្ញុំតឡើងហើយគឺអ្នកទាំងអស់នេះគឺចុចតម្លើងមកខ្ញុំចុច open onវីដេអូមានបែបនេះហើយត្រង់កន្លែងទៅណាបើយើងដំបូងនេះយើងទៅក្នុង download ថ្មីគឺវាអត់ឲ្យ start ទេ
វាចុចវាមានសញ្ញាដុល្លារពេលយើង start វាលោតសញ្ញាដុល្លារ1ដុល្លារ99អញ្ចឹងកាលយើងផ្លេចយើងយូរហើយយើងបញ្ចូលលុយ smart យើងមកយើងទិញមកយើងចូលទិញគេទៅព្រោះកម្មវិធីវាល្អប្រើហើយសម្រាប់តែយើងប្រើ iPhone ឲ្យយើងគ្មានជម្រើសទេយើងទិញទៅគឺអាចប្រើបានរហូតទៅ scroll បើនិយាយទៅគឺ iPhone នេះបើយើង record game record គឺល្អ record ណាយាប់តែអេក្រង់រឿងវិញបើនៅការលេងគឺអត់ចេះទៀតស្រួល smooth ល្អហើយនិយាយហើយយើងរើសវីដេអូមួយចុះទៅមិនដាច់ទេវីដេអូមិនដាច់មិញនេះនេះវីដេអូនេះយកវីដេអូនេះហើយមួយមកស្គមទៅពីយើងទិញគេហើយមានសញ្ញា smart start សញ្ញាសងលេងអត់ដាច់ទេសញ្ញាក្រោនជួយ start មកយើងជួយអាសញ្ញាជ្រឹបនេះយកអត់ focus នេះចាអានេះមាន3នេះយកអានេះមកអាសញ្ញា4ជ្រុងខ្វែងនេះមកនេះមានជ្រុងបែបនេះប្រើទូ subtitle វាពិបាកហើយត្រង់គ្នាសម្រាប់ត្រង់ YouTube នេះរង YouTube អាមួយនេះ Instagram ខ្ញុំអត់សូវចូលទៅកន្លែង Instagram នេះកន្លែងនឹងស្អីទេបាទនេះស្រាញ់យើងស្រីស្រងតាមចិត្តឧទាហរណ៍ជាមួយយើងខ្ញុំស្រីយូរវីដេអូខ្ញុំស្រីយកតកជាងស្រឡាញ់យកថតវីដេអូណាយើងស្រឡាញ់ត្រឹមណាយើងជ្រាបយកតែទៅនេះមកយកមកនេះមកកង់នេះទេខ្ញុំចុចយាកថាដាំងឃើញទេឃើញតែរូបក្បាលនោះទេនេះខ្ញុំចាស់មើលយល់យល់អប្រើមែនទេកម្មវិធីនេះទេអត់ប្រើមែនទេនេះយើងថយមកហើយនេះស្រាយអស់ញើស្រាំចូលច្រមុះហើយត្រង់កន្លែងមួយយើងចូលម្ដងទៀតចូលត្រង់ទៀតត្រឹមមកសម័យវិញប្រងយើងថយមកនេះជាត្រឹបអាសញ្ញាជ្រឹបនេះយើងយកបណ្ដោ YouTube មកអូខេហើយយើងចុចពាក្យថាចុចពាក្យថាដាន់នេះគឺវាត្រង់ YouTube ហើយទំហំវាហើយចាក់សញ្ញាព្រួយឡើងលើនេះឡើងលើមកហើយយើងចុចពាក្យថាវាមានច្រើនមានយើងមាន Facebook មានប្រូវ Facebook មាននេះសម្រាប់យើងសៀចូលបណ្ដោះយើងមិនបាច់ទេយើងចុចពាក្យថា Save សម្រាប់ព្រោះចុះនេះតាមផ្លែយើងចុចពាក្យថា Done ទៅយើងចូលទៅកាមេរ៉ាយើងគេយើង Save ចូលទៅកាមេរ៉ានេះហើយចុះចូលទៅកាមេរ៉ារួមយើងហើយ Photo យើងបើមកវីដេអូដែលយើងអត់ទាន់កាត់នេះវីដេអូមួយនេះគឺមានសភាពបែបនេះហ្នឹងវាវិញទៅអូខេវាវិញទៅវិញទៅដល់ពេលយើងយកទៅផុសក្នុង YouTube វាអត់ល្អមើលវាតូចដូចតែវីដេអូដែលមិនដាក់មើលមុនហ្នឹងអញ្ចឹងវាអត់ពេញ screen របស់ទូរស័ព្ទគេដតៃហ្នឹងបើយើងមាន iPhone អីខ្លួនឯងក៏អត់ពេញព្រោះ YouTube គេអត់ទាន់ support មួយហ្នឹងទៅហើយយើងចូលមើលអាវីដេអូយើងកាត់ហើយនេះទៅកាត់ហើយមិនតែត្រង់ YouTube ឃើញទេគឺវាកន្លះកន្លះហើយខ្លួនឯងជើងប៉ាន់ទៅវាត្រង់នឹងទំហំរបស់ Standard របស់ YouTube ដែល YouTube គេត្រូវការយើងផុសទៅគឺវាល្អមើលដូច game ខ្ញុំដាក់ឲ្យមើលមុនអញ្ចឹងហើយចុងក្រោយក៏វីដេអូហ្នឹងគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងអរគុណច្រើនអ្នកនរគ្នាដែលបានទស្សនាបាយបាទជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមអធិស្ឋានផងចំពោះការនិយាយស្ដីទៅមានការខ្វះខាតលើលួតឲ្យពាក្យសម្ដីណាព្រោះខ្ញុំបាទអត់បានព្រៀងទេគឺខ្ញុំនិយាយយោតែម្ដងហើយក៏ខ្ញុំបាទក៏សូមអធិស្ឋានការថតទៅវាអត់សូវច្បាស់វាចាំងភ្លើងច្រឡំតែភ្លើងចាំងថ្ងៃហើយក៏បងប្អូនដឹងឲ្យខ្ញុំអត់មាន CPU ដូចគេទេគឺខ្ញុំថតអានេះខ្ញុំនៅចកាទេបងប្អូនដឹងតែមើលតែដើមឈើក៏ដឹងដែរនៅចកាទេហើយក៏ប
ពេញចិត្តក៏កុំភ្លេចចុច like ហើយនឹងចុច subscribe channel ខ្ញុំម្នាក់មួយផងហើយបើមានចង្អល់អីគឺ comment នៅខាងក្រោមជួបគ្នានឹងជួបខ្ញុំនៅវីដេអូថ្មីៗជាបន្តបន្តទៀតបាយបាយបងប្អូនទាំងគ្នាអរគុណច្រើនជម្រាបលាថាំង